ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះបញ្ញវណ្ណនាងជាបងស្រីខ្ញុំជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំឈ្មោះរេបេកាហើយនៅថ្ងៃនេះយើងនឹងនិយាយរឿងមួយដែលមានចំណងជើងថាដឹងសងដឹងអំបែងសងអំបែងមានបុរសមាននិទានមួយថាមានបុរសដីប្រពន្ធមានកូនប្រុសម្នាក់បុរសជាប្តីនោះទៅខ្ចីដឹងពេលសេដ្ឋីម្នាក់យកទៅកាប់អស់នៅពេលបុរសនោះលើកតាំងឡើងកាត់ស្រាប់តែរង្គោះទៀតទៅត្រូវប្រះមួយហើយប្រះនោះក៏បោចុះក្នុងព្រៃបាត់ទៅបុរសនោះបានទៅអង្វរសេដ្ឋីសុំសងដឹងថ្មីមួយជាពីររហូតដល់10ក៏សេដ្ឋីនៅតែមិនព្រមយកបុរសនិងប្រពន្ធបានព្រមព្រៀងគ្នាយកកូនកំឡោះឲ្យទៅបម្រើសេដ្ឋីជាសំណងដឹងនោះទៅសេដ្ឋីព្រមទទួលថ្ងៃក្រោយមកបុរសបានរកឃើញដឹងនៅគាត់នឹងខ្លួនសត្វព្រះមួយងាប់រលួយគាត់មានសេចក្តីត្រេកអរខ្លាំងណាស់ក៏យកខ្សែដឹងបុកលាងទឹកឲ្យស្អាតរួចយកទៅឲ្យសេដ្ឋីហើយសុំយកកូនប្រុសមកវិញថ្ងៃមួយបុរសប្តីប្រពន្ធនាំគ្នាដល់អំបកហូបកូនសេដ្ឋីធំក្តីអំបក់នឹកចង់ហូបសេដ្ឋីក៏ទៅខ្ចីអំបែងបុរសនោះលុះដល់អំបក់ហូបរួចស្រាប់តែមានឆ្កែប្រខាំគ្នាពីលើអំបែងនោះបែកខ្ទេចអស់សេដ្ឋីទៅប្រាប់បុរសនោះយំគក់ទ្រូងទោះសេដ្ឋីសុំសងអំបែងថ្មីមួយជា10ក៏ពុំព្រមយកដែររឿងនេះមានការប្តឹងផ្ដាល់គ្នាដល់ព្រះមហាក្សត្រព្រះអង្គក៏កាត់ដីឲ្យសេដ្ឋីយកកូនស្ដីមិនខ្លួនទៅនៅបម្រើគ្រួសាររបស់បុរសនោះវិញរឿងដឹងសងដឹងអំបែងសងអំបែងគឺមានន័យថាបុរសម្នាក់បានទៅខ្ចីដឹងពីសេដ្ឋីហើយគាត់បានធ្វើឲ្យដឹងនោះបាត់ហើយគាត់ក៏បានទៅសុំសងដឹងសេដ្ឋីនោះមួយជា10តែសេដ្ឋីនោះមិនព្រមទាល់តែបុរសនោះយកកូនប្រុសខ្លួនឲ្យទៅនៅបម្រើសេដ្ឋីនោះទៅសេដ្ឋីនោះព្រមបន្ទាប់មកទៀតសេដ្ឋីក៏បានទៅខ្ចីអំបែងបុរសនោះហើយគាត់បានធ្វើឲ្យបាត់រួចគាត់ទៅសេដ្ឋីក៏ទៅសុំសងអំបែងនោះពីបុរសនោះមួយជា10តែបុរសនោះមិនព្រមរួចក៏បានប្តឹងទៅដល់ព្រះមហាក្សត្រព្រះអង្គក៏បានកាត់សេចក្តីឲ្យសេដ្ឋីយកកូនស្រីខ្លួនឲ្យទៅនៅបម្រើបុរសនោះនិងគ្រួសាររឿងនេះចាប់អប់រំនឹងថាយ៉ាងជាអ្នកចាត់ខាងនឹងគ្នារស់នៅទៅចាស់យកគ្នាទោះមានឬក្រក៏ដោយបើយើងធ្វើអរនឹងគេនោះនឹងបានការល្អមកវិញនឹងខានរឿងនេះចង់អប់រំយើងថាយើងជាអ្នកចិត្តខាងនឹងគ្នាជាមិត្តនឹងគ្នារស់នៅត្រូវចេះយកយល់គ្នាទោះមានឬក្រក៏ដោយបើយើងធ្វើល្អនឹងគេនោះនឹងបានការល្អមកវិញមិនខាន